ប្រជាពលរដ្ឋក្នុងខេត្តត្បូងឃ្មុំបានចាប់យករបរដាំអំពៅដើម្បីរកប្រាក់ចំណូលសម្រាប់ទ្រទ្រង់ជីវភាពគ្រួសារដោយឆ្នាំនេះតម្លៃអំពៅបានធ្លាក់ថ្លៃទាបជាងឆ្នាំមុនបន្តិចពោលគឺក្នុង1បាច់10ដើមលក់បានប្រាំពាន់រៀលទៅប្រាំមួយពាន់រៀលខណៈឆ្នាំមុនលក់បានក្នុងតម្លៃចន្លោះ8ពាន់រៀលទៅ10,000រៀលជាប្រភេទអំពៅលេខ1នេះបើតាមការបញ្ជាក់របស់បងប្អូនប្រជាពលរដ្ឋនៅភូមិតាហ៊ីវលើឃុំកោងកាងស្រុកព